ថ្ងៃហ្នឹងក៏មានរឿងចង់បាននិយាយបន្តិចតាក់ទងជាមួយនឹង car parking របស់យើងអញ្ចឹងណាឆ្ងល់វីដេអូហ្នឹងកាប់ទៅខ្ញុំមកស្រីឡានឲ្យភ្ញៀវរបស់ខ្ញុំឯងកាប់ទៅគាត់កំងតាំងពីណាតាំងពីណីមកហើយតែពេលហ្នឹងទូរស័ព្ទខ្ញុំវានៅជាងទៅខ្ញុំអត់ដឹងត្រូវធ្វើម៉េចឲ្យគាត់បានអញ្ចឹងណាហើយគាត់ខ្ញុំឲ្យគាត់ចាំគាត់ចាំមែនហ្នឹងហើយស្នាទឹកចិត្តគាត់គាត់ចាំមែនចាំហើយឥឡូវក៏ទូរស័ព្ទរបស់យើងបានចេញពីពេទ្យវិញហើយក៏យើងសេរីឲ្យគាត់ភ្លាមភ្លាមតែម្ដងមកហើយក៏មិនបង្អង់យូរទេហើយសម្រាប់បញ្ហាដែលខ្ញុំជួបហើយនឹងបញ្ហាដែលខ្ញុំចង់លើកឡើងមកនិយាយឲ្យគ្នាយើងណាគឺឡានរបស់ខ្ញុំឥឡូវខ្ញុំឧទាហរណ៍មួយឡាន5គ្រាប់ហ្នឹងខ្ញុំសេរីបានតែ4ទេអាមួយហ្នឹងគឺវាយអត់ចេញហ្មងវាយទៅអត់ដឹងថាលុតតែក្រហមហ្មងដូចអារបៀបថាដែលយើងអត់ឡានអញ្ចឹងណាដូចរបៀបចឹងអាគ្នាយើងហើយក៏ពិតយើងមានឡានហ្នឹងលេងបានហើយដល់ពេលយើងត្រូវវាយចេញវាយអត់កើតនៅពេលដែលវាជួបបញ្ហាអញ្ចឹងហើយក៏ខ្ញុំ chat ទៅអធិស្ឋានគាត់ទៅថាបងអើយឡានវាយអត់ចេញទេមួយគ្រាប់ហ្នឹងហើយក៏គាត់យកយល់ដែរគាត់ក៏ដូរឡានដូរអីចឹងណាដូរឡានដូរអីវាកត់សេរីយកកត់សេរីយកដែរព្រោះអី skin ក៏រៀងអែមតាមនឹងដែរអញ្ចឹងណាហ្នឹងហើយគ្នាយើងវីដេអូហ្នឹងខ្ញុំចង់បាននិយាយតែប៉ុណ្្នឹងទេវាមិនតិចទេគាត់ចង់សួរគ្នាយើងថាមានធ្លាប់ជួបបញ្ហាមួយនឹងអត់ចឹងណាហ្នឹងហើយសម្រាប់វីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាគ្នាស្រឡាញ់ចូលចិត្តខ្ញុំកុំភ្លេចចុច like ហើយចុច report ខ្ញុំម្នាក់មួយ។ OK, thank you.